អូខេសួស្តីបាទបងប្អូនថ្ងៃនេះយើងរៀនលីមីតផ្នែកទី6ណាតកតងនឹងប្រមាណវិធីលើលីមីតប៉ុន្តែប្រមាណវិធីលើលីមីតនេះតកតងជាមួយនឹងប៉ារ៉ាម៉ែត្រព្រោះវាជួយយើងចូលមកដល់មេរៀនទី6មានថាម៉ោងទី6ដូចគ្រូបានបែងចែកកាលភាគអញ្ចឹងយើងមានរហូតដល់105ម៉ោងហើយ105ម៉ោងហ្នឹងគឺល្មមដែលបងប្អូនអាចរៀនញាសាត្រៀមបានគាត់ថាបើសិនបងប្អូនរៀននេះបងប្អូនអាចថារៀនបានតិចឬក៏ច្រើនបងប្អូនព្យាយាមខ្លួនឯងបន្ថែមហើយបើសិនបងប្អូនចង់រៀនបន្តបងប្អូនអាចរៀនបាទអាចថារៀនអនឡាញមកផ្នែកទៀតក៏បានដែរព្រោះគ្រូមានបើកបរិញ្ញាបត្រអនឡាញដែរប៉ុន្តែគាត់ថាបរិញ្ញាបត្រអនឡាញហ្នឹងយើងលោកគ្រូបរិញ្ញាបត្រដោយលោកគ្រូបានផុសក្នុងเพจអញ្ចឹងបងប្អូនអាចមើលវីដេអូក្នុងเพจទៅតើតើនឹងការរៀនបន្ថែមព្រោះយើងរៀនណេះ1ម៉ោងទៅយើងរៀននោះ1ម៉ោងអីទៀតទៅក៏ចំណេញហើយយើងអាចមានគំនិតច្រើនហើយវាមានគំនិតច្រើនកាលណាគ្មានគំនិតកាលណាច្រើនកាលណាល្អអញ្ចឹងបងអាចមើលវីដេអូបន្ថែមតទៅនឹងការរៀនអនឡាញហ្នឹងបងអាចចូលក្នុង page គ្រូទៅដើម្បីមើលបន្ថែមណាបាទអរគុណច្រើនឥឡូវយើងចូលមកដល់ប្រមាណវិធីលីមីតនេះគឺជាប្រមាណគឺជាលំហាត់លីមីតហើយលំហាត់លីមីតនេះគឺចូលមកដល់កម្រិតមូលដ្ឋានថ្នាក់ទី12ហើយបាទអូខេអញ្ចឹងគណនីប្រមាណទីលីមីតនេះគឺជាប្រមាណទីទី1ទីហោទី1នេះឧទាហរណ៍ទី2នេះឧទាហរណ៍ទី3អូខេអញ្ចឹងបន្តពីឧទាហរណ៍រួចគឺយើងមានជាទូទៅមួយបាទហើយនេះគឺ g x នេះ f x នេះ h x អូខេអញ្ចឹងបន្តពីជាទូទៅហើយគឺយើងមានលំហាត់អនុវត្តដែរដើម្បីពង្រឹងនៅពុទ្ធិរបស់យើងតទៅជាមួយនឹងប្រមាណទីលីមីតអញ្ចឹងនេះគឺជាឧទាហរណ៍ថែមណាអូខេកាលណាបងធ្វើតាមជំហាននឹងទៅបងនឹងចេះច្បាស់ហើយតទៅទៀតយើងមានមួយទៀតគឺកំណត់តម្លៃ a ដើម្បីឲ្យលីមីត x ទៅរក a 1 x រេដល់ a x + 1លើ x ដល់1ហ្នឹងជាមុនថេរួចគណនាលីមីតនោះអូខេអញ្ចឹងវាតទៅនឹងប៉ារ៉ាម៉ែត្រa ណាអូខេអញ្ចឹងលំហាត់ប្រភេទនេះគេឧស្សាហ៍ចេញប្រឡងបាក់ដុកព្រោះហេតុអីព្រោះវាតទៅនឹងប៉ារ៉ាម៉ែត្រនេះគឺគេហៅថាកម្រិតអនុវត្តឆ្លងទៅដល់កម្រិតវិភាគបាទណាអូខេនេះគឺជា homework ដែលបងប្អូនត្រូវធ្វើបាទអូខេអញ្ចឹងយើងមើលទាំងអស់គ្នាណាអូខេអញ្ចឹងកន្លែងនេះយើងមាន x ខិតតរដល់1អញ្ចឹងប្រមាណទីលើលីមីតយើងគាត់នៅចំនួនដូចតែកម្រិតផ្នែកយើងធម្មតាតែបាទអញ្ចឹងយើងបាន3សេគុនដល់1សេគុន3អានេះដល់4តានឹងដល់1បូក8បាទអញ្ចឹងដក1លើជាស្មើគុណ3ខ្លាយជាដក1ដក1គុណ3ដក3អានេះដកដកបូកនេះបូក8អញ្ចឹងវាខ្លាយជា12 12ដក3ខ្លាយជា9អូខេគឺប៉ុណ្ណឹងណាបាទអញ្ចឹងបន្តមកទៀតឥឡូវនេះយើងគ្រាន់តែចំនួនរំលាយធម្មតាមក5អានេះខ្លាយជាដក4ស្មើគុណ3បាទអានេះខ្លាយជា5កតានឹងអានេះដក64មកដក64អូខេអញ្ចឹងវាខ្លាយជាដកអានេះ0ត្រាទុក2អានេះ30 32ពេល320បាទអញ្ចឹងមកដល់កន្លែងនេះវិញ EG3 អញ្ចឹងគាត់ចង់ទុកពេលឲ្យបងគិតថាតើចម្លើយយើងស្មើម៉ានដែរអូខេអញ្ចឹងគាត់សាកគិតរយៈពេលប្រហែល2 3នាទីទៅអូខេទៅទុកពេលគិតដែរណាបាទតែចម្លើយយើងឃើញមិនដែរប្រហែលបាទអ
ឃើញជុំមានបងណាឆ្លើយបានទេតើតើចម្លើយ EG3 យើងស្មើបានដែរបាទ solo solo ពី country country ហ្នឹងបាទ country country បាទជាផលគុណកតាអូខេមកទៀតមកចង់ថាចម្លើយតែម្ដងបងណាចម្លើយលទ្ធផលមកបាទដក2អូខេហ្នឹងហើយចាំមើលសិនមើលបាទគុំសៀវបើគាត់ឆ្លើយដក2សូមអរគុណអឺចំពោះបងប្អូនដែលគាត់ដាក់ឈ្មោះ profile ខ្លួនឯងបើតាមគូគិតគូគិតថាជាការល្អបើយើងដាក់ឈ្មោះ profile យើងឲ្យល្អល្អទៅណាដូចជាយើងដាក់ឈ្មោះឲ្យវាមានអត្តន័យឲ្យថាដាក់ឈ្មោះឲ្យធ្វើម៉េចល្អសម្រាប់យើងណាបាទពូឈ្មោះ profile គឺយើងត្រូវតែដាក់ឲ្យសមរម្យដាក់ឲ្យធ្វើម៉េចស្នាប់ទៅវាមានន័យមានអត្តន័យអីចឹងបាទហើយវាមានចង់និយាយថាយើងអាចដាក់ឈ្មោះ profile យើងឲ្យល្អអញ្ចឹងទៅណាអូខេបាទមក2លើក3បងណាឆ្លើយមួយទៀតបាទដក2បាទអូខេអញ្ចឹងចាំមើលទាំងអស់គ្នាតើតើតើចម្លើយយើងស្មើមិនដែរមានច្រើនអូខេអញ្ចឹងចាំមើលទាំងអស់គ្នាតើតើស្មើប៉ុន្មានណាបាទចម្លើយនឹងតែមានហើយបងអាចប្រើ wall frame alpha មកកែលៀងក៏បានដែរណាបងអាចចូលទៅ www.wallframealpha.com ហ្នឹងគឺជា website ដើម្បីឲ្យយើងអាចកែលៀងតើចម្លើយយើងត្រឹមត្រូវឬខុសយើងអាចផ្ទៀងតាមនឹងបានណាអូខេបាទអញ្ចឹងដក2មានច្រើនដក1ក៏មានដែរបាទអូខេអញ្ចឹងគ្រូកែឲ្យតែម្ដងបាទអូខេអញ្ចឹងនេះយើងត្រូវយើងមុននឹងយើងគណនាបងត្រូវចាំយើងត្រូវយើងត្រូវចំនួនរំលាយចូលសិនព្រោះ limit គឺសំខាន់បំផុតគឺយើងកំទាន់ថាវារៀងអីព្រោះយើងត្រូវចំនួនរំលាយចូលសិននេះបាន1ដក1នេះបានដូចជា1អូខេ0 0ណាអូខេអញ្ចឹងកាលណា0 0យើងត្រូវតែយើងធ្លាប់រៀនពីវីដេអូទី1ទី2ទី3វីដេអូដែលគូបរៀនមុនហើយនេះថាកាលណា0 0វាទាញផលគុណកតាធៀបយកជាផលគុណកតាធៀបបាញ់ក៏ជាផលគុណកតាដែរប៉ុន្តែផលគុណកតានឹងអ្វីដែរចំណុចជាចំណុចសំខាន់ចំណុចសំខាន់តើយើងទាញផលទាញភាគយកនឹងជាកតានឹងអ្វីទាញផលភាគចាទាញភាគបាយនឹងជាកតានឹងអ្វីដើម្បីងាយស្រួលក្នុងការមើលគឺយើងគិតចាក់1 x ខតរ1បាទ x ខតរ1មានថា x ដក1ខតរបាទ x ដក1ខតរ0ពោះ1បោះឆ្លងយ៉ាងទៅជាដក1
ជឿមានថាបងត្រូវទាញ x ដក1ជាកតាមានថា x ដក1នៃកតានៅក្នុងភាគយក x ដក1កតានៅក្នុងភាគវាបាយអូខេអញ្ចឹងយើងបានជា limit x ខិតទៅរក1នៃx ដក1យើងទាញ x ដក1ឲ្យមកបងត្រូវចាំព្រោះឲ្យការក្នុងករណី0 0គឺយើងត្រូវចាំថាxកណៈឯកតរ1យើងទាញឯកដក1ឯកតរ2ទាញឯកដក2ឯកតរ3ទាញឯកដក3ជាដើមអូខេអញ្ចឹងយើងដាក់តសេអាឯកតសេឯកដក1ហ្នឹងជាកតាឲ្យមកនេះឯកក៏ឯកដក1ដែរតទៅមកចាំយើងឆ្នៃឲ្យវាស្មើនឹងសមភាពដើមតែប៉ុណ្ណឹងជាការស្រេចអូខេហើយបន្តទៀតយើងបាននេះឯកដក1អញ្ចឹងយើងគុណយ៉ាងណាឲ្យស្មើនឹងឯកការ៉េដក1អូខេអាហ្នឹងគឺជាយើងត្រូវគិតតាហ្នឹងចំណុចបីបាន x ការ៉េដក1គឺ x ដក1នេះត្រូវគុណនឹង x បូក1ចាអូខេគឺប៉ុណ្ណឹងអញ្ចឹងវាស្មើសមភាពដើមហើយតទៅមកទៀតអានេះវិញម្ដងអាភាពបាយវិញម្ដងអញ្ចឹង x ការ៉េដក 3x បូក2អញ្ចឹងយើងបានទៅជាយើងមើលក្បាល x ការ៉េអញ្ចឹងឥឡូវនេះមាន x អញ្ចឹង x ត្រូវគុណនឹងប្រមាណឲ្យស្មើនឹង x ការ៉េអញ្ចឹងគឺត្រូវគុណនឹង x ចូលចំណែកដក1វិញដក1ត្រូវគុណនឹងប្រមាណឲ្យស្មើនឹងបូក2អញ្ចឹងវាត្រូវគុណនឹងដក2អញ្ចឹងរបៀបមើលផ្កគ្រូគឺគ្រូមើលបែបហ្នឹងមានថាយើងត្រូវគុណនឹងដក2បាទអូខេអញ្ចឹងមានថាវាស្មើសមភាពដែរហើយយើងមកចង់ទៀងផ្ទាត់យើងក៏នឹងគុណក្នុងប្រដាព្រៀងមកថាតើ x ដក1កតា x ដក2ហ្នឹងគឺវាស្មើនឹង x ការ៉េដក 3x បូក2ដែរឬទេអញ្ចឹងប៉ុណ្ណឹងអញ្ចឹងបន្តទៀតគឺវាស្មើសមភាពដែរហើយព្រោះភាគយកក៏ស្មើសមភាពដែរភាគបែងក៏ស្មើសមភាពដែរដោយយើងយក x ដក1ជាកតាអូខេយើងយក x ដក1ជាកតាអូខេបាទអញ្ចឹងអាណៃនេះយើងសម្រួល x ដក1ចោលសម្រួល x ដក1ចោលបន្តទៀតនេះយើងបានដូចជាព្រោះនេះយើងកាត់ចោលបានណាបាទនេះយើងកាត់ចោលបានអញ្ចឹងនៅសល1បាទបូក1បាទឆែកជាមួយនេះ1ដក2ចា៎អូខេគឺប៉ុណ្ណឹងណាបាទអញ្ចឹងវាខ្លាំងជា2ចែកនឹង1ដក2ខ្លាំងជាដក1អញ្ចឹងចម្លើយយើងគឺដក2ណាអូខេចម្លើយដក2អូខេអញ្ចឹងគឺប៉ុណ្ណឹងណាអូខេអញ្ចឹងចម្លើយយើងគឺប៉ុណ្ណឹងបងអរគុណច្រើនអញ្ចឹងអ្វីដែលសំខាន់បើពូមានចម្ងល់ពូអាចសួរបានគូចាំជួយឆ្លើយហើយគ្រូសុំប្រកាសព័ត៌មានមួយដែរទាក់ទងនឹងការរៀនអនឡាញហ្នឹងឥឡូវមានសិស្សចុះឈ្មោះមកម្ដងម្ដងហើយហើយគាត់ចុះឈ្មោះហើយគ្រូបានរៀបចំក្រុមរៀបចំ software សម្រាប់គាត់ក្នុងការរៀនព្រោះគាត់ចូលរៀនថ្ងៃទី5ខែ9ហ្នឹងហើយត្រៀមប្រឡងបាក់ឌុបណាហើយមានថ្នាក់ទី9ទី10ទី11ដែរតែថ្ងៃសៅរ៍អាទិត្យចំណែកឯថ្នាក់ទី12គឺយើងរៀនច័ន្ទសុខយើងមានម៉ោងច្រើនព្រោះគ្រូចង់ជួយសថ្នាក់ទី12បានច្រើនតិចក៏គ្រូបើករៀនអនឡាញហ្នឹងនៅជឿថានៅថ្ងៃច័ន្ទសុខហ្នឹងមានច្រើនហើយបងអាចមើលក្នុងការភាគក្នុងវីដេអូក្នុងផេកគ្រូមានវីដេអូដែលប្រាប់ពីការភាគទាំងអស់ហ្នឹងហើយជារួមពេលបងចោះឈ្មោះគឺអត់អត់មានវាយគឺបងគ្រាន់តែថតក្រដាស់វិញឬក៏ក្រដាស់អ្វីដែលបងផ្ញើផ្ទៃលុយនឹងផ្ញើលុយនឹងមកគឺថ្លៃសិក្សានឹងគឺ5ដុល្លារអញ្ចឹង5ដុល្លារក្នុងមួយខែហ្នឹងគឺបង
មានអត្ថប្រយោជន៍ច្រើនណាអូខេអញ្ចឹងបងប្អូនអាចបានរៀនបានច្រើនជាងមុនហើយគូគិតថាតម្លៃហ្នឹងអាចថាសមរម្យដែរបាទព្រោះ5ដុល្លារសិស្សនៅជនបទក៏គាត់អាចរៀនបានសិស្សនៅទីក្រុងក៏អាចគាត់អាចរៀនបានអញ្ចឹងយើងរៀនហ្នឹងគឺតាមកម្មវិធី conference មក conference ហ្នឹងក៏មានកម្មវិធី Zoom កម្មវិធី Webex កម្មវិធី Join in ជាដើមតែគាត់ថាពេលដែលបងប្អូនចុះឈ្មោះមកគ្រូនឹងប្រាប់ថា website ឬក៏ software ដែលយើងត្រូវរៀនគាត់យើងរៀនដូច page អញ្ចឹងគាត់យើងអាចសួរគ្នាបានណាអូខេបាទអញ្ចឹងមានតែប៉ុណ្្នឹងទេហើយការចុះឈ្មោះហ្នឹងអត់ពិបាកអីគឺសំខាន់ឲ្យតែបងប្អូនផ្ញើក្រដាស់វិញក្រដាស់អីមកអញ្ចឹងទៅគូ add បងចូលក្នុង group 1អញ្ចឹងតែប៉ុណ្្នឹងជាការស្រេចអត់មានអីជាការពិបាកទេហើយpassword ឬក៏ ID meeting ហ្នឹងចាំគ្រូផ្ញើតាម group ហ្នឹងតែម្ដងអូខេអញ្ចឹងអរគុណច្រើនvisa rafael អូខេកម្មវិធីហ្នឹងអត់ចេះដំណើរអត់ចេះដំណើរបងមើលវីដេអូព្រោះគូបានបង្កើតវីដេអូ2 3ដែរដើម្បីបង្រៀនអំពីការដំណើរកម្មវិធីទាំងអស់ហ្នឹងបងអាចមើលនៅក្នុង page គូទៅឃើញគ្រូ comment link ដែលបងអាចទៅមើលវីដេអូហ្នឹងបានណាវីដេអូហ្នឹងប្រហែលជា1នាទីអីទេគឺប្រហែលបង្រៀនអំពីក្បួនក្នុងការដំណើរកម្មវិធីហ្នឹងវាមានភាពងាយស្រួលបងកម្មវិធីហ្នឹងណាពេលបងប្អូន play around មានថាបងប្អូនចុចចុចចុចឡើងដូច game យើងអញ្ចឹងយើងចុចចុចចុចឡើងយើងចេះហើយព្រោះ game យើងពិបាកមិនក៏យើងចេះចុចតពេលអានោះវាដូចតែគ្នានឹងដូចតែទីចាត់ទុកថាវាជា game ទៅព្រោះវាជា software មួយដែរបាទអរគុណច្រើនឥឡូវយើងមើលជាទូទៅបាទអញ្ចឹងព័ត៌មានគួរ update ឲ្យប៉ុណ្ណឹងព្រោះមានសិស្សប្រហែលអ្នកហើយដែលគាត់ចុះឈ្មោះហ្នឹងហើយគាត់នឹងចូលរៀននៅថ្ងៃច័ន្ទថ្ងៃទី5 sorry ថ្ងៃទី5ខែ9ហ្នឹងឯងបាទអរគុណតំទីជាមាន limit អេកេតរ៉ AFX ស្មើ L limit អេកេតរ៉ AJ នៃស្មើ M limit អេកេតរ៉ A នៃ HX ស្មើ N អញ្ចឹងទី1គឺប្រសិនបើបូកដកយើងគាត់ថាចំនួន L MN នឹងចូលមកជាការស្រេចប្រសិនបើគុណនឹងចែកនេះចែកទៀតចែកនឹង HX នៃ X មានថាយើងគាត់ទៅយក L គុណនឹង M នឹងមកហើយចែកនឹង HX គឺ N បន្តទៀតបើសិនជាស្វ័យគុណ N នឹងគឺយើងគាត់ទៅយើងយក L នឹងស្វ័យគុណ N មកជាការស្រេចបាទអូខេមានតែប៉ុណ្្នឹងទេចូលមកដល់នេះវិញបាទចូលមកដល់ទីហោនេះវិញអញ្ចឹងវាមានអានេះវាមានយើងចំនួនមកឲ្យខ្លះជា3គុណជាមួយនឹង2បូក4មកស្វ័យគុណ2អញ្ចឹងយើងខ្លះជាបូកគុណនឹងបូកយើងធ្វើមកវិធីគុណមុនគឺ3គុណនឹង6 3គុណ2 6 6បូក4ស្វ័យគុណស្វ័យគុណ2ណាជាងវាខ្លាយទៅជា10ស្វ័យគុណ2ជាងខ្លាយជា100ជាងវាថា limit គឺគាត់នៅចំនួន online ជាងចូលជាការស្រេចអូខេ limit ទី3ខ្ញុំប្រឡងបាត់ដុះរួយហើយសុំគ្រូសុំបន្តិចមើលបាទបងទី3ណាចេះមួយនេះហ៎បាទអូខេអានោះមាននោះភពពុំបងប្អូន EG3 នេះបាទបងណាញ់មើលនោះ EG3 តាមពិតប្រឡងបានដុកគឺគេយកលំហាត់ហ្នឹងដូចទាំងក្នុងសភៅហ្នឹងគេដូចទៅលេខតិចតួចហ៎បាទគឺដើម្បីឲ្យសិស្សហ្នឹងបានជាប់ច្រើនព្រោះគេជួយសិស្សបានច្រើនដែរអូខេរិទ្ធជនីព្រឿងរៀនតែគណិតវិទ្យាទេអីរៀនតែគណិតវិទ្យាទេបងបើសិនបងចង់រៀនរូបវិទ្យា
អីគ្រូមានមិត្តភ័ក្តិដែរគ្រូមិត្តភ័ក្តិគ្រូសិរាអនុបណ្ឌិតផ្នែករូបវិទ្យាអនុបណ្ឌិតគណិតអនុបណ្ឌិតគីមីជីវៈសិរាអនុបណ្ឌិតទាំងអស់អញ្ចឹងអនុបណ្ឌិតទាំងអស់ហ្នឹងគឺគាត់អាចជួយបរៀនបងប្អូនបងប្អូនចង់បានលេខទូរស័ព្ទគាត់គ្រូអាចឲ្យបានដើម្បីតាក់ទងរៀនមួយគាត់ព្រោះគាត់សិតតអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់បាទព្រោះភាគច្រើនមិត្តភ័ក្តិគ្រូដែលបរៀនគឺជួនតែអនុបណ្ឌិតទាំងអស់បាទអនុបណ្ឌិតមកវិស្រុកគេក៏មានដែរអនុបណ្ឌិតស្រុកខ្មែរក៏មានដែរអញ្ចឹងបងប្អូនចង់បានលេខទូរស័ព្ទគូអាចជូនបានព្រោះគាត់ក៏ចង់ជួយបង្រៀនបងប្អូនដែរបាទអរគុណច្រើនឥឡូវយើងមើលទៅដល់នេះទៀតខ្លះជា4កតាជាមួយនឹង2គុណដងមួយខ្លះជា12បូក3 5បូក3អូខេអញ្ចឹងយើងគាត់នឹងចំនួនតម្លៃជាងមកជាការស្រេចអានេះ4កតានឹង1ស្វាយគុណអប5ជើងវាខ្លះទៅជា4ស្វាយគុណ5បាទអូខេគឺប៉ុណ្ណឹងបាទបាទអូខេឈុនលីលោកគ្រូមានបរិញ្ញាបត្រ Derive អត់បាទ Derive បងអញមើលក្នុងផេកគ្រូឬក៏បងអញមើលក្នុង YouTube គ្រូបានដែរ YouTube គ្រូមានទាំងអស់បាទតកតងនឹង Derive Angdegra Limit ឯនោះមានទាំងអស់រីម៉ាគាត់ថាគាត់បរិញ្ញាបត្រដោយលោកគ្រូអត់ទៀតពិតគាត់មានគ្រូកសលសំខាន់គាត់រៀនដល់អនុបណ្ឌិតហើយគាត់មានគ្រូកសលសិតតគ្រូដែលមានគ្រូកសលទាំងអស់ហើយរៀនចប់អនុបណ្ឌិតទាំងអស់អញ្ចឹងបងអាចពិចារណាទៅថាតើសមត្ថភាពគាត់យ៉ាងម៉េចដែរព្រោះមុននឹងបានសញ្ញាបត្រអនុបណ្ឌិតឬក៏សញ្ញាបត្រកម្រិតខ្ពស់អីមួយថ្ងៃត្រូវរៀនមិនក៏ជិត10ម៉ោងទេបងបានសញ្ញាបត្រអញ្ចឹងណាជាមានថាបងគិតទៅថាតើសមត្ថភាពគាត់យ៉ាងម៉េចដែរព្រោះឲ្យតើបានសញ្ញាបត្រព្រោះសញ្ញាបត្រងាយយល់ផងតើអ្នកនឹងមានសមត្ថភាពគាត់ថាការបរៀនបច្ចេកទេសវាអាចខុសគ្នាបន្តិចបន្តួចឬក៏បើគ្រូបរៀនគ្រូជួយចិត្តបរៀនឲ្យសិស្សគេថាជួយធ្វើម៉េចឲ្យសិស្សឆាប់យល់អាហ្នឹងគឺជាវិធីសាស្ត្របើគ្រូតែបើគ្រូគេផ្សេងគាត់មិត្តភក្តិគ្រូអីជាដើមគាត់បរៀនតាមវិធីសាស្ត្របើគាត់តែសិនអ្នកបកាយដូចគ្នាចង់មានថានិយាយរួមសំខាន់គឺអាហ្នឹងតាមវិធីសាស្ត្ររឿងរឿងខ្លួនដែរព្រោះបើគូពិតជាទូទៅគូបរៀនជឿនសិស្សហ្នឹងគាត់ជួយចិត្តរៀនព្រោះអ្នកដែលនិយាយរួមអ្នកដែលជួយចិត្តរៀនមួយគ្រូលុត្រាអ្នកហ្នឹងគាត់ចង់រៀនមកគាត់ចង់ចេះអាហ្នឹងដឹងតែរៀនចូលហើយតែបើសិស្សណាដូចថាគាត់រៀនញ៉េញ៉ៃដូចថាគាត់ខ្ជិលគាត់អីរៀនមួយគ្រូអត់ត្រូវទេគូប៉ុន្តែគ្រូក៏មានបទពិសោធន៍ដែរមកថាសាសនាដែលគាត់អត់សូវចេះគ្រូអាចជួយគាត់ចេះខ្លាំងធ្លាប់មានកាលគ្រូបរិញ្ញនៅសាលាឯកជនមួយចំនួននៅភ្នំពេញគឺសាសដែលគាត់អត់សូវចេះគាត់គ្រូអាចជួយបរិញ្ញគាត់ខ្លាំងបាទខ្លាំងហ្នឹងត្រង់ថាគាត់មានមូលដ្ឋានគ្រឹះបរិញ្ញគាត់ឲ្យមានមូលដ្ឋានគ្រឹះហើយទៅពេលគាត់មានមូលដ្ឋានគ្រឹះហើយគាត់ទៅរៀនណាក៏ឈ្នះគេដែរมันអាចចាញ់គេទេចឹងយ៉ាងបាទអូខេឥឡូវយើងបន្តទៀតបាទពោះនេះតែប៉ុណ្្នឹងទេបាទកូនឯកការចំនួនម្លាយចូលអានេះយើងចំនួនម្លាយចូលសិនតើតើវាចូលរៀងឯដែរអានេះ2ការ៉េ4នេះ4បាទចឹងនេះវាខ្លាយជា4បូក2 16ចឹងវាខ្លាយជា0ឬ0ចាអូខេគឺប៉ុណ្្នឹងអូខេរីម៉ាក៏សួរថាឥឡូវគូសុំឆ្លើយសំណួរគាត់ទីសិនពូជ្រុលយើងគូឆ្លើយឲ្យចុះ
រីម៉ាក៏សួរថាចង់សួរថាគាត់បង្រៀនលេងដោយលោកគ្រូអត់អឺដូចជាអត់ទេបងព្រោះអឺគេអត់បង្រៀនលេងវិញទេគាត់ថាគេបង្រៀនបើគួរគួរតែម្ដងអូខេអញ្ចឹងគេបង្រៀនពួកគេក៏រវល់ដែរពួកគេបង្រៀននៅសិតអណៃអ៊ីបង្រៀននៅកន្លែងធំធំដែរបាទបើគ្រូចេះជួយសិស្សទៅព្រោះដើម្បីឲ្យសិស្សនឹងអាចយល់បានវិធីផ្សេងផ្សេងគ្នាអញ្ចឹងទៅអាចយល់បានច្រើនអញ្ចឹងហ្នឹងដោយគ្រូជួយសិស្សដែរអូខេណាបាទអញ្ចឹងបើគ្រូគេផ្សេងអត់ដឹងដែរអាហ្នឹងបងអាចមើលទៅពេលខ្លះគេអាចជួយផុសញាសៃបានច្រើនដែរអូខេគាត់ជួយលេខហ្នឹងជួយសិស្សដែរបាទអូខេឥឡូវយើងមើលបន្តទៀតនេះយើងបានដូចជា00នេះយើងអេកតារ៉ូ2នៃអានេះយើងត្រូវចាំកាលណា00អញ្ចឹងអេកតារ៉ូ2បាទមានថាយើងត្រូវទាញអីដែរចាំមើលថានេះអេកតារ៉ូ2យើងត្រូវទាញអេកដក2ជាកតាចាអេកដក2ហ្នឹងគឺកតារ៉ូ0អញ្ចឹងមានថាយើងទាញភីបាយនឹងភីយកហ្នឹងជាកតានឹង x 12អញ្ចឹងយើងទីមកនេះខ្លះជា x 12នេះ x មុខ2អានេះខ្លះជា x 12អានេះ x ព្រោះនេះកតុយ16អញ្ចឹងគ្រូអាចសរសេរបានដូចជាបូក3អូខេចា៎ព្រោះគ្រូគិតក្បាល x គុណ x x ការ៉េ12គុណនឹង3ខ្លះជា16អញ្ចឹងគ្រូគិតទៅក្បាលនឹងកតុយឯងអញ្ចឹងប៉ណ្ណឹងចប់ x 12 x 12កាត់អស់អញ្ចឹងនៅសល់នេះខ្លះជា2 + 2នេះ2 + 3អញ្ចឹងមកជា4 + 5នៅ5អូខេគឺប៉ណ្ណឹងបាទណាអូខេគឺមានតែប៉ណ្ណឹងទេដល់បន្តទៀតនេះវិញអញ្ចឹងនេះយើងមើលនេះ x ឲ្យយើងចំនួនម្លាយចូលសិនយើងមិនតន់គិតថាវារៀងអីអញ្ចឹងនេះដល់1លើជាការ៉េ1នេះដល់6 + 5អូខេតម្លៃខ្លាញ់ជា11 + 1អញ្ចឹងវាខ្លាញ់ជា0លើ0និយាយចំនួនម្លាយចឹងសិនព្រោះការកែនីលីមីតយើងកុំតន់ថាវាអណនលើអណនកុំតន់ថាវា0លើ0កុំតន់ថាវាបូកអណនដល់អណនគឺយើងចំនួនម្លាយចូលសិនបាទយើងចង់បង្វែកមិនបង្វែកទេបងព្រោះគូអត់គិតទេព្រោះពេលប្រឡងបាក់ឌុបបូនមិនចាំរៃរ៉ាប់អីបំផៃទូក៏ដែរញញាយទេគឺបូនដាក់យកក៏បានណាព្រោះអ្នកកែគេអត់ចង់ឲ្យយើងមានថាអ្នកកែគឺគេមើលតែចម្លើយទេព្រោះបើចម្លើយត្រូវគេនេះហើយគេឲ្យបន្ទុកពេញហើយបាទអានេះយើងទាញ x ដក1មកអូខេបន្តទៀតបាទអូខេនេះយើងទាញមកដូចជា x បូក1ព្រោះដក1បើមានថាx កតរកដក1ជាទីមាន x + 1កតរក0អូខេអញ្ចឹងណាបាទអញ្ចឹងនេះបានខ្លះជា x + 1បាទអានេះខ្លះជា x + ជាមួយនឹង5អញ្ចឹងនេះវាខ្លះជា x + 1ដែរអញ្ចឹងកាន់អស់ហើយ x + 1កាន់មួយ x + 1អស់ហើយសល់ជាដក1 + 5អញ្ចឹងខ្លះជា4អូខេចាំមានបងណាឆ្លើយត្រូវទេបាទអូខេមានបងគាត់ឆ្លើយត្រូវច្រើនអូខេអរគុណច្រើនអូខេចឹងប៉ុណ្ណឹងទេបាទឥឡូវចំពោះនេះវិញចំពោះនេះវិញតើតម្លៃ A ស្មើប៉ុន្មានដែរបាទ
អូខេអញ្ចឹងភូនសាគិតតម្លៃ A ស្មើម៉ែនដែរបាទចម្លើយអញ្ចឹងពូនអាចឆ្លើយបានថាតើ A ស្មើម៉ែនដែរអូខេឥឡូវសួរថា A ស្មើម៉ែនដែរបាទអូខេបាទអញ្ចឹងគូចង់ដឹងថាតើបងណាអាចឆ្លើយត្រូវបាទអូខេគូអញ្ចឹងបងគិតបណ្ដាលគ្រូអាចបញ្យល់បណ្ដាលខ្លះខ្លះបាទអញ្ចឹងក្នុងករណីនេះយើងត្រូវធ្វើមិនដែរទៅចេញជា0 0ឬក៏ non ឬ non ឬក៏ 4 non ដល់ non បាទអញ្ចឹងលោកគូបានរៀបរាប់អញ្ចឹងចំពោះការបង្រៀន online ហ្នឹងគឺយើងបង្រៀនតាមកម្មវិធីZoom ក៏បាន Webex ក៏បាន Join in ក៏បាន Join me Hitro conference ក៏បានហើយការបរិញ្ញហ្នឹងគឺគ្រូបរិញ្ញបង្រៀនលាវដូចគ្នាមានថាយើងបង្រៀន1ម៉ោង1ម៉ោងហើយវាមានកាលភាគត្រឹមត្រូវហើយបើសិនបងប្អូនចូលរៀនពីខែ9ថ្ងៃទី5នេះទៅគឺយើងចាប់រៀនតាំងពីចំណុចដើមដំបូងហើយគឺយើងរៀនហ្នឹងដល់ខែ1ពាក់កណ្ដាលខែ1យើងនឹងបញ្ចប់មេរៀនទាំងអស់ហើយបាទអញ្ចឹងយើងដល់ពាក់កណ្ដាលខែ1គឺយើងរៀនជាវិញ្ញាសាសុទ្ធតែម្ដងដើម្បីត្រៀមប្រឡងបាក់ឌុបអញ្ចឹងបើសិនបងប្អូនរៀនមួយគ្រូគឺដល់ខែ1ពាក់កណ្ដាលខែ1ហ្នឹងគឺយើងបញ្ចប់មេរៀនគ្រប់អស់ហើយបាទអញ្ចឹងវាចំណេញពេលដែរឲ្យបងប្អូនអាចរៀនពីគ្រូបន្តិចរៀនពីគ្រូរបស់បងប្អូនបន្តិចយរួមយើងថ្នាក់ទី12យើងត្រូវឆ្លាតគឺយើងត្រូវរៀនគ្រូឲ្យបានយ៉ាងហោចណាស់ក៏បាន2ឬក៏3អ្នកដែរព្រោះហើយពូគ្រូមួយមួយក៏គាត់សិតតែមានរបៀបឬក៏វិធីល្អល្អរៀងរៀងខ្លួនអញ្ចឹងយើងអាចយកវិធីទាំងអស់ហ្នឹងមកចម្រាញ់មកសំយោគថាតើវិធីហ្នឹងយើងត្រូវច្នៃយ៉ាងម៉េចដែរអូខេអញ្ចឹងហើយបងប្អូនចង់រៀនជាមួយរៀនអនឡាញហ្នឹងគឺបងប្អូនមើលវីដេអូនៅក្នុង page គ្រូភីននៅខាងលើហ្នឹងអញ្ចឹងវាមានពីររបៀបក្នុងការតម្លើងសូហ្វវ៉ាឬក៏តម្លើងកម្មវិធីទាំងអស់ហ្នឹងគឺបងអាចនេះបានណាអូខេអូខេបាទបងអាចមើលក្នុងផេកទៅហើយនិយាយរួមរបៀបចោះឈ្មោះអត់ប្របាយមានសិស្សជាច្រើនគាត់សួរគូលោកគូយើងចោះឈ្មោះមិនដែរចោះឈ្មោះហ្នឹងអត់ប្របាយគឺបងគ្រាន់តែថាផ្ញើលុយផ្ញើតម្លៃសិក្សាហ្នឹងថ្លៃសិក្សាហ្នឹងផ្ញើតាមវិញក៏បានទ្រូម៉ានីក៏បានអេម៉ានីក៏បានដែរផ្ញើតាមណាក៏បានដែរហើយផ្ញើមកក្នុងឲ្យបងអូនផ្ញើតាមលេខទូរស័ព្ទគ្រូមកសូមលេខទូរស័ព្ទគ្រូហ្នឹងហើយបន្តទៀតបងអូនអាចគាត់ណប់ថតអាហ្នឹងថតកណ្ដាស់ហ្នឹងឲ្យចូលក្នុងផេកគ្រូមកដាក់ក្នុង Messenger page គ្រូទៅគឺគ្រូនឹង add បងចូលក្នុង group ហើយបាទអញ្ចឹងតាមពិតវាអត់ប្របាយទេបាទមានសិស្សច្រើនគាត់តែខាងគ្រូយើងចុះឈ្មោះមិនតាមពិតចុះឈ្មោះរបស់បាទតែគឺគាត់ណាបងថ្លៃសិក្សាហើយយើងថតអាកណ្ដាស់នឹងមកហើយចូលក្នុង Messenger គ្រូមកបន្តមកទៀតគ្រូនឹង add បងចូលក្នុង group មួយបាទហើយ group ហ្នឹងគឺជា group private ទេមានតែ group ហ្នឹងមានតែបងអូនទេដែលអាចចូលក្នុងក្រុមនឹងបានបាទអញ្ចឹងអរគុណច្រើនបាទហ្នឹងគាត់នឹងជាការអាប់ដេតព័ត៌មានបឋមបងប្អូនបាទអញ
្ចឹងនេះយើងរកអាមិញមានបងប្អូនច្រើនគាត់ឃើញថាដក2បាទអញ្ចឹងវិធីសាស្ត្រដ៏ល្អយើងមើលអឺ x ក្តរក1នៃ x រេដក ax បូក1ចាយជាមួយនឹង x ដក1អញ្ចឹងកន្លែងនេះគូចង់បញ្ជាក់ចា៎មានថាបងប្អូនមើលឥឡូវយើងមើលទាំងអស់គ្នាណាអូខេអើកន្លែងនេះគឺយើងគ្រាន់តែគិតចា៎ក្នុងករណីដែលវាមានទម្រង់0/0បាទក្នុងទម្រង់0/0អានេះក៏ជាទម្រង់0/0ដែរអូខេបាទសិតទៅទម្រង់0/0អានេះទម្រង់0/0គឺឃើញចំនួន t គឺ5លើម4លើ5នឹង t បាទអូខេមានថាវាទម្រង់0/0ប៉ុន្តែវាចេញមកជាចំនួន t បាទចំណែកអានេះមួយទៀតវា0/0ប៉ុន្តែវាចេញមកក៏ជាចំនួន t ដែរបាទសិតទៅ t ទាំងអស់អូខេអញ្ចឹងកន្លែងនេះគឺបងត្រូវឆ្នៃយ៉ាងម៉េចឆ្នៃទៅគឺធ្វើម៉េចឲ្យចេញជាទម្រង់0លើ0បាទអូខេគឺយើងត្រូវធ្វើយ៉ាងណាឲ្យវាចេញទៅជា0លើ0អញ្ចឹងយើងអត់ប្រវាយឯគូយើងមើលភាយកយើងមើលពេលយើងចំនួនចូលទៅ1ការ៉េដក a កតានឹង1បូក1អញ្ចឹងនេះយើងបានទៅជាយើងធ្វើម៉េចវាស្មើ0បន្ទាប់ទៀតយើងបានទៅជា1ដក a បូក1ស្មើនឹង0បាទតំទៀតយើងបានជា1 6 2បាទ2 a ស្មើ0ចេញទីបាន a ស្មើនឹង2បាទអូខេប៉ុណ្្នឹងជាការស្រេចបាទដូចនេះអឺយើងទីបានជាគេបាន a ស្មើនឹង2តែតែម្ដងអូខេប៉ុណ្្នឹងចប់បន្ទាប់ទៀតយើងកែនេះលីមីតថ្មីបាទលីមីតថ្មីហ្នឹងគឺយើងគន់នៅចំនួន a របស់យើងចូលក្នុងហ្នឹងមកអេកតរោគ a អេកតរោគ1នៃអេករេពួក a យើងរកឃើញហើយគឺដក 2x បាទបូក1ចាយជាមួយនឹង x ដក1បាទអូខេបាទបន្ទាប់ទៀតយើងបាននេះខ្លាយជា0នៅ0យើងដឹងហើយព្រោះហ្នឹងវា0នៅ0តាំងពីលើមកអញ្ចឹងយើងបានអេកតរោគ1យើងទាញ x ដក1ជាកតាព្រោះអីឯកតរ1យើងទីបាន x ដក1កតរ0អូខេអញ្ចឹងយើងទីបាន x ដក1កតា x ដក1នេះបាន x ដក1អូខេអញ្ចឹងយើងបានដក1ដក1អស់អញ្ចឹងនៅសល់1ដក1អញ្ចឹងតម្លៃវា0 0ហ្នឹងក៏ថេរដែរបាទ0ក៏ថេរដែរបាទអូខេអូខេអត់អីផងយើងគ្រាន់តែពិភាក្សាគ្នាទោះបីឆ្លើយខុសត្រូវក៏នៅជា idea របស់យើងទេវាអត់ជាបញ្ហាទេព្រោះយើងឆ្លើយវាតែងតែមានខុសមានត្រូវហើយមិនថាឆ្លើយត្រូវបាន 100% ទេសូម្បីគ្រូក៏ដោយជួនកាលការគណនាឬក៏ការឆ្លើយជួនកាលក៏មានការខុសអីតិចតួចដែរវាមិនអត់វាមិនត្រូវ 100% ទេអញ្ចឹងយើងចូលរួមឆ្លើយទៅជួនកាលល្អមានថាយើងអាចជាមត់ពិសោធន៍យើងផ្លាស់ប្ដូរជំនាន់គ្នាអញ្ចឹងឆ្លើយខុសត្រូវអត់ជាបញ្ហាពួកបរិញ្ញាមួយគ្រូសិស្សឆ្លើយខុសត្រូវអូខេអត់បញ្ហាទេពួក
ចាំយើងរកហេតផលខាងក្រោយមកជាការល្អណាអូខេអូខេអញ្ចឹងរបៀបរកគឺមានតែប៉ុណ្្នឹងបូកបោះមកក្រែងដកបូកបោះមកក្រែងដកមិនយល់អូខេ2ដកអាស្មើនឹង0អញ្ចឹងយីបានដកអាស្មើនឹងដក2ជីបានអាស្មើនឹងដក2ចាញ់ដកចេញ2ណាបាទនេះគឺប៉ុណ្ណេះបាទពីដកអាបានមកពីណាពីដកអាបានមក1បូក1បាន2ហ្នឹងណាបាទបាទមានចម្ងល់អីទៀតអាចសួរបានប៉ុណ្ណាបាទមានចម្ងល់អីទៀតអាចសួរយីទូសានរៀនមួយគ្រូគឺគ្រូបើកទលីងក្នុងការសួរមកសេរីបាទគាត់ចេះថាសិស្សនឹងសួរច្រើនអីពីពិតទៅការសួរច្រើនល្អបាទគាត់ថាគ្រូភីច្រើនអត់ចង់ឲ្យសិស្សសួរហេតុអីព្រោះគាត់ជួនកាលគាត់ហត់ដែរគាត់ដូចថាគាត់អស់កម្លាំងឬក៏គាត់ល្វើយខ្លាំងក៏វាសិស្សសួរទៅក៏គាត់រៀងមួមកវាដែរអាហ្នឹងយ៉ាងណាអញ្ចឹងវាថាពេលខ្លះយើងសិស្សយើងសួរទៅក៏ល្អដែរគាត់ថាប៉ុន្តែជាទូទៅគឺគ្រូជួយចិត្តឲ្យសិស្សសួរបាទគ្រូសិស្សសួរគឺជាការល្អបាទអញ្ចឹងមានថាយល់អស់ហើយបាទឥឡូវហេតុអីបោះសណមកចេះបងបាទអូខេឥឡូវយើងនេះជា homework សម្រាប់បងអូនបាទអូខេអញ្ចឹងសង្ឃឹមថាបងអូនអាចធ្វើបានបាទអញ្ចឹងតែប៉ុណ្្នឹងចាប់ហើយនេះជា homework របស់បងអូនបាទអូខេអញ្ចឹងអរគុណច្រើនបាទហើយបាទអូខេអញ្ចឹងយើងប៉ុណ្្នឹងសម្រាប់ក្នុងជើងចោះបាទអរគុណច្រើនបាទ